គឺសម្ដៅដល់អកុសលចិត្ត12ជាតសិក្សាមយ27តែប៉ុណ្្នឹងឯងចង់ឲ្យចេញទៅណាទៀនវត្ថុ10ចង់ចេញឈានសមាបត្តិចេញស្អីគឺក្តោបអកុសលផ្នែកអាក្រក់ចង់អនន្តរិយកម្មមិនអនន្តរិយកម្មមិច្ឆាទិដ្ឋិណឯងស្អីក៏ដោយគឺនៅក្នុងកន្សោមនៃអកុសលចិត្ត12និងចេតសិកសម្បយុត្តដែលទួអកុសលតែម្ដងហ្នឹងវា14បូកនឹងអញ្ញសមានាចេតសិក13 27ឃើញទេវាអត់មានលើសហ្នឹងឯងអញ្ចឹងមកគេថាមិនចេះម៉េចមិនចេះម៉េចចេះតែអាក្បាលវាហ្នឹងអីថ្មាំបយលធោបរៀនធោយូរហើយមិនដែលលាក់ព្រៃថាមិនបានចេះទៅដល់ហ្នឹងថារៀនអានេះប្រាប់តាហ្នឹងឯងឃើញថាតិចទេបែងសេចរបស់វាអត់ដោះអព្យាកតាធម្មាពួកធោជាអព្យាក្រិតស្អីគេរូប28វិបាកចិត្តកិរិយាចិត្តនិងនិព្វានតែប៉ុណ្ណឹងចេញពីបរមត្ថធោ9ទាំងអស់ទៅដល់មួយទៀតសុខាយវេទនាទុក្ខាយវេទនាដកតែពីហ្នឹងមកនិយាយអមនៅក្នុងគម្ពីអីបុគ្គលបញ្ញត្តិឧទាហរណ៍បុគ្គលបញ្ញត្តិអតតនន្តរងដែលលោកសូត្របាំងស្គលហ្នឹងណាតតនន្តរងបុគ្គលបញ្ញត្តិបករណងនាមេសាខន្ធបញ្ញត្តិអាយតនបញ្ញត្តិធាតុបញ្ញត្តិឃើញទេបាន18នៅក្នុងហ្នឹងហៅថាពុស្ដាហ្នឹងកត្តាវតាខន្ធាណថាតើខន្ធចែកទៅមានប៉ុន្មានហ្នឹងយាវតាខន្ធបញ្ញត្តិខន្ធហ្នឹងបើបញ្ញត្តិវាមាន5បញ្ចខន្ធរូបខន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោឃើញទេចេញមកតែប៉ុណ្្នឹងហើយហើយយកអខណ្ឌនឹងយកស្អីយកមកធ្វើរូបខណ្ឌធោគឺរូប28វេទនាខណ្ឌធោគឺវេទនាចេតសិកសញ្ញាខណ្ឌធោសញ្ញាចេតសិកសង្ខារខណ្ឌធោសញ្ញាចេតសិក50វិញ្ញាណខណ្ឌធោចិត្តដែរ89ឬ121ថាចេញទៅណាខុសតាឈ្មោះចេញតាពីនឹងទៅលហូអាត្មាប្រាប់យូរហើយបើគេមិនយកចិត្តទុកដាក់ណាអូឥឡូវកុំចែកជាខណ្ឌអីទៀតអាចែកជាអាយតនៈយកស្អីមកចែកមិនខ្វះទេអ្នកចេះនិយាយពាក្យខណ្ឌនិយាយអាយតនៈនិយាយពិធិនិយាយសច្ចៈនិយាយអន្តរីប៉ុន្តែបើមិនមានអា basic ហ្នឹងនិយាយវាអត់វាអត់ដល់ជំរូរបស់វាទេយល់ទេហ្នឹងហើយអាហ្នឹងគេហៅកលេសធ្លុះចេញមកដឹងហ្មងមិនកលេសឆេះកលេសទៅធ្លុះហ្មងហ្នឹងហើយហើយដល់ទៅពេលដល់ពេលយល់សច្ចៈធម៌មែនទេណាអាត្មាឃើញគេអួតជាចង់សើចអួតអូខ្ញុំមិនចេះមិនចេះក្បត់ទេខ្ញុំអេខ្ញុំមិនចេះអាក្រក់ទេខ្ញុំមិនចេះចេះនេះស្គាល់កលែងតិចពេកហើយណាអាត្មាគ្មានជឿថាមនុស្សម្នាក់ណាស្មោះទេតែអាត្មាជឿថាធម៌ទាំងឡាយសុទ្ធធម៌ស្មោះទាំងអស់ព្រោះអាធម៌ស្មោះក៏វាស្មោះអាធម៌បោកក៏វាស្មោះដែរពូអាចិតបោកនោះវាស្មោះខាងបោកនោះហ្មងអានឹងវាធัวដែរអូហ្នឹងហើយវាស្មោះខាងបោកបើមិនបោកមិនហៅថាចិតបោកធម្មជាតិវាមកអញ្ចឹងហ្នឹងមានអីទៀតទេបាទណាសូមក្រាបថ្វាយបង្គំព្រះអង្គខ្ញុំកណានេះមានចំណល់ប៉ុណ្ណាចំណល់ហ្នឹងអំពីពាក្យថាប៉ុនប៉ុនហ្នឹងគឺបើយើងនិយាយឲ្យខ្លីថាការប្រព្រឹត្តដោយកាយវាចានិងចិត្តល្អ
ណាអាហ្នឹងហៅថាបន់ដោយថាយើងទៅធ្វើបន់យើងធ្វើអំពើល្អចុះពាក្យមួយដែលកណាមនុស្សមិនយល់ហើយវានៅតែតែមិនអស់ចិត្តកណាចង់ណែប្រគិនឲ្យព្រះអង្គមេត្តាជួយបញ្យល់អាហ្នឹងសំណួរហ្នឹងដូចជាបើនិយាយពីរឿងអ្នកធម៌វិញថាសំណួរទៀបទៀបសម្រាប់អ្នកធម៌ប៉ុន្តែកណានៅតែឆ្ងល់ពាក្យដែលឧបមាថាយើងនៅផ្ទះហើយមានអ្នកណាអ្នកដតីឬក៏ក្រុមគ្រួសារយើងគេទៅធ្វើប៉ុននៅកន្លែងណាមួយហើយដល់មកវិញត្រឡប់មកវិញគេថាអូជូនប៉ុនផងដូចជាអ្នកខ្លះធ្លាប់ទៅឥណ្ឌាទៅឯណាណាមកដល់គេជួបយើងដែលគេរាប់អានយើងគេថាអូជូនប៉ុនផងហើយតើពាក្យប៉ុនហ្នឹងវាប្រកបនៅលក្ខណៈឬក៏អត្តន័យអច្ឆរិយៈយ៉ាងម៉េចបានជាដែលយើងអត់បានធ្វើសោះណាហើយគេមកជូនប៉ុនយើងហើយតើយើងបានទទួលដែរអត់បើយើងអត់បានធ្វើសោះទេគុណយើងអត់បានធ្វើសោះហើយគេអ្នកទៅនោះគេធ្វើបើនិយាយទៅពាក្យថាប៉ុននឹងដូចជាបង្កប់នៅអត្តន័យអច្ឆរិយៈឬក៏ចូលក្នុងនៃរបស់ព្រហ្មញ្ញសាសនាយ៉ាងម៉េចបានកណានកណានក៏អត់កាន់យល់ច្បាស់ដែរដែលគេថាមកមកជូនប៉ុនផងតើកណាបានទទួលទេប៉ុននឹងដែលគេជូនយើងហើយយើងអត់បានធ្វើសោះនេះតើអានឹងវាត្រឹមត្រូវឬក៏វាយ៉ាងម៉េចសំគុណចាស់មេត្តាអត្ថបាយឡើយថ្មលើកឧទាហរណ៍ស្ដាប់មួយណាឧទាហរណ៍អត្ថមាទៅមើលរឿងកំ្លែងចឹងណាមើលរឿងកំ្លែងទៅជួបសត្វអ្នកកំ្លែងប៉កែមានសាក់លោមានអីចឹងណាឧទាហរណ៍ហើយញាតិញោមនឹងតាមពិតក៏ចូលចិត្តរឿងកំ្លែងដែរប៉ុន្តែរវល់មិនបានទៅមួយអាត្មាមកវិញអាចនឹងសួរពីលេងរឿងអីមែនទេហ្នឹងហើយសុបាយអត់លេងហ្នឹងមិនទៅអូល្អណាស់មើលស្ដាប់ផងមើលយើងក៏និយាយរឿងកំ្លែងនឹងប្រាប់យើងកាលមើលនោះសើចម្ដងហ្នឹងដល់និយាយប្រាប់គឺសើចម្ដងទៀតអ្នកស្ដាប់យើងចោលមកសើចមកយ៉ាងណាឥឡូវសំណួរសួរថាពេលយើងទៅមើលរឿងកំ្លែងសុបាយអត់ពេលនិយាយប្រាប់គេទៀតសុបាយអត់អ្នកស្ដាប់យើងសុបាយមួយអត់សុបាយប៉ុនខុសគ្នាប៉ុន្តែបើចេះយើងនិយាយប្រាប់ក៏យល់ខ្លះដែរមែនទេពួកមានរឿងខ្លះពេលយើងនិយាយប្រាប់គេសើចអីតាអញ្ចឹងអ្នកស្ដាប់ដែលបងអោនចិត្តមកនោះវាសប្បាយដែរប៉ិនសួរថាសប្បាយក្នុងន័យអីយើងសប្បាយពីរដងពេលយើងទៅមើលខ្លួនឯងចិត្តយើងនឹងសប្បាយម្ដងអានេះបើយើងចូលចិត្តទេណាបើយើងអត់ចូលចិត្តទៅជាអ្នកកំ្លែងនឹងទៀតក៏ប៉ុន្តែដោយសារយើងចូលចិត្តចំចិត្តយើងក៏យើងសប្បាយចិត្តទៅដល់ពេលណាយើងវានៅសន្សំអាសេចក្តីសប្បាយចិត្តហ្នឹងយើងចង់ទៅប្រាប់គេហើយណាចង់ឲ្យគេសប្បាយដែរក៏និយាយរឿងហ្នឹងប្រាប់គេប៉ិននិយាយដល់តែអ្នកចង់អាកំ្លែងហ្នឹងដែរទេណាបើមនុស្សគេស្អប់ធុញរឿងកំ្លែងនិយាយទៅគឺធុញដេកពួនណាដូចពេលយើងឲ្យប៉ុនអ្នកខ្លាំងប៉ុនស្អីយកក្រុងមកដាក់ហ្នឹងបើគេអត់ចូលចិត្តផងហ្នឹង
ថ្មកាន់លើកឧទាហរណ៍ហ្នឹងឲ្យយល់សិនហើយបាត់ទាញមកប៉ុននឹងមានន័យថាម៉េចភាពសបាយរីករាយវាមិនដូចគ្នាទេគ្រាន់តែបងអោនទៅក្នុងរឿងតែមួយយើងបានទៅឃើញទិដ្ឋភាពផ្ទាល់ឬសំឡេងផ្ទាល់កាយវិការផ្ទាល់អញ្ចឹងអារបៀបនៃចិត្តរំភើបរបស់យើងនឹងផ្សេងនៅពេលដែលយើងមកនិយាយម្ដងទៀតយើងមិនមែនកំពុងឃើញកំពុងឮទេគឺជាការ reimagine ជាការសម័យសម័យឡើងវិញហើយនិយាយឡើងវិញអញ្ចឹងចិត្តយើងនឹងអាចត្រេកអរម្ដងទៀតតែវាមិនពុះកជ្រោលដូចអាទី1ហ្នឹងទេមែនទេហ្នឹងហើយហើយដល់តែអ្នកស្ដាប់ពីយើងបើគាត់ចូលចិត្តរឿងកំ plaign ដែរក៏គាត់ទៅហោះមាត់ស្ដាប់ចឹងទៅហើយគាត់ក៏សប្បាយដែរទៅប៉ុន្តែក្តីសប្បាយរបស់គាត់ខុសពីយើងសប្បាយលក្ខណៈស្ដាប់មិនក៏សប្បាយតាមមើលសប្បាយតាមអីដូចយើងហ៎អញ្ចឹងបាត់បុណ្យនឹងវាចែកអញ្ចេះមួយធ្វើដោយខ្លួនឯងមួយទៀតឲ្យចែកសេចក្តីល្អនឹងតអ្នកដតេចែកនឹងមានន័យថាពរនីពរនីអំពីសេចក្តីល្អនឹងប្រាប់គេដើម្បីឲ្យគេគ្រប់គ្រងសេចក្តីល្អនឹងអ្នកណាដែលគ្រប់គ្រងសេចក្តីល្អនឹងក៏សប្បាយចិត្តជាមួយនឹងសេចក្តីល្អនឹងគេហៅថាអនុមោទនាក្នុងន័យថាឧទាហរណ៍បុណ្យគឺជាសេចក្តីល្អដូចញោមលើកអញ្ចឹងណាឥឡូវយើងទៅធ្វើស្ពានមួយជាប្រយោជន៍ដល់អ្នកឆ្លងយើងសប្បាយចិត្តណាតាំងពីធ្វើហើយនឹងមកយើងក៏មកជួបមិត្តភ័ក្តិបងឲ្យខ្ញុំបានធ្វើស្ពានហើយយើងរៀបរាប់ឲ្យគាត់យល់សំខាន់គាត់យល់បើគាត់អត់យល់គាត់ថាសាធុនឹងដឹងស្អីដែរនោះដល់ពេលគាត់យល់គាត់ក៏ឯកភាពថាអំពើរបស់យើងនឹងគឺជាអំពើល្អមែនខ្ញុំពេញចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់បានបងឯងធ្វើប្រយោជន៍ដល់សង្គមអញ្ចឹងខ្ញុំសូមត្រេកអរខ្ញុំសូមគាំទ្រអញ្ចឹងអនុមោទនាហ្នឹងណាស្មើនឹងការគាំទ្រស្មើនឹងការឯកភាពឬក៏គ្រប់គ្រងសេចក្តីល្អដែលអ្នកនោះកំពុងនិយាយរៀបរាប់បើចិត្តនឹងមិនទៅទេគ្រាន់តែសាធុសាធុនឹងស្អីទេអាហ្នឹងក៏មិនមែនទេគ្រាន់តែប្រពៃណីឯងឥឡូវចែកបុណ្យជូនបុណ្យអាចខ្លាយជាប្រពៃណីបានហើយធៀបពិតការអនុមោទនាបុណ្យណាមនុស្សទល់តែមានសន្តានចិត្តបុណ្យមែនបានអនុមោទនាបុណ្យនឹងវាកើតណាចឹងបានបុណ្យពពុទ្ធថាអសាធារណមញ្ញេសំមិនទូទៅដល់ជនតន្ត្រីទេអចោរហរណោនិធិចោលលួចអត់បានមានន័យថាបើនរណាមានចិត្តអាក្រក់ចំពោះយើងអ្នកធ្វើបុណ្យអ្នកនោះគ្មានទទួលឥទ្ធិពលបុណ្យរបស់យើងទេទាល់តែអ្នកណាអបអរសាទរជាមួយយើងទើបសេចក្តីសុខនឹងវាកើតក្នុងចិត្តរបស់អ្នកនោះយល់ទេហ្នឹងហើយឧទាហរណ៍យ៉ាងទៀតយើងឲ្យកូនទៅរៀននៅសាកលវិទ្យាល័យឬក៏ទៅរៀនយក Master អ្នករៀននរណាគេកូនអ្នកចេះនរណាគេពេលកូនប្រឡងជាប់គាត់សុបាយអត់គាត់ក៏ទេទូរស័ព្ទប្រាប់មកយើងថាម៉ែកូនប្រឡងជាប់ហើយយើងសុបាយអត់អាធិធសុបាយរបស់យើងហ្នឹងដូចជាបុណ្យអនុមោទនាប៉ុន្តែចំណេះនៅតែកូនកូនគ្រាន់តែប្រាប់ពីភាពជោគជ័យរបស់គាត់ដោយសារយើងស្រឡាញ់កូនផងយើងចូលចិត្តអំពើដោយកូនខំព្យាយាមនឹងផងនៅពេលដែលដឹងថាកូនជោគជ័យយើងក៏ត្រេកអរដែរទៅចឹងបានជានៅក្នុងអនុមោទនាហ្នឹងបុណ្យដែលយើងទទួលពីគេហ្នឹងព្រះអង្គឲ្យឈ្មោះថាអនុមោទនាអនុមោទនាមិនមែនបុណ្យធ្វើទេគឺបុណ្យអនុមោទនាមោទនៈប្រែតារីករាយប្រែតាត្រេកអរអនុនឹងប្រែតាតាមគេមានន័យថាឃើញគេធ្វើល្អក៏រីករាយតាមគេខណៈដែលមនុស្សចេះគ្រប់គ្រងសេចក្តីល្អគ្រប់គ្រងអំពើល្អមនុស្សនឹងអាក្រក់ឬក៏ល្អមានតែមនុស្សល្អទេដែលចេះគ្រប់គ្រងអំពើល្អ
ដូច្នេះហើយអ្នកណាដែលចេះគ្រប់គ្រងអំពើល្អនឹងឯងឈ្មោះថាជាអ្នកកើតបុណ្យនៅក្នុងចិត្តថ្នាក់អនុមោទនីប៉ុន្តែយើងកុំថែមថាបាទអនុមោទនីបានណាមកធ្វើឯងចាំត្រអមកទៅចិត្តវាមិនអាចដូចយើងថាទេមនុស្សដែលអាចអនុមោទនីបានគឺមនុស្សនោះពេញចិត្តមកបើគាត់ធ្វើបានក៏គាត់ធ្វើដែរប៉ុន្តែកលៈទេសៈខ្លះក៏អត់ដឹងក៏អត់បានធ្វើដល់បានឃើញគេធ្វើគាត់ត្រេកអរទៅហើយបើយើងនិយាយថាបាទបើអនុមោទនីបានចឹងមិនធ្វើអីអានោះប្រមាទអីលែងកើតបុណ្យហើយកើតចិត្តប្រមាទវិញបាត់ហើយចឹងបុណ្យសំដៅទៅលើសភាវៈដែលល្អផ្នែកផ្លូវចិត្តហើយវាបញ្ចេញសកម្មភាពតាមផ្លូវកាយធ្វើអំពើល្អសម្រាប់គ្រួសារក៏ដោយសម្រាប់សង្គមក៏ដោយស្អីក៏ដោយដែលចេញពីចេតនាល្អចឹងណាប៉ុន្តែដូចស្មាថាអញ្ចឹងរាល់ថ្ងៃការចែកបុណ្យនិងការអនុមោទនីបុណ្យនឹងវាមិនសូវដូចពុទ្ធបរិញ្ញាទេវាគ្រាន់តែខ្លាយជាប្រពៃណីគាត់ថាអូខ្ញុំថ្ងៃនេះបានធ្វើបុណ្យអនុមោទនីក៏សាធុទៅទាំងដែលមិនតន់ដឹងថាទៅបុណ្យនោះស្អីគេមែនទេធាតពិតការដែលអាចអនុមោទនីបានវាក្តាប់ផ្ដាំពីការយល់សិនយល់ថាតើគេធ្វើល្អមែនអត់គេធ្វើបុណ្យមែនអត់ហើយជាបុណ្យដែលយើងពេញចិត្តមែនអត់អម្នាក់គាត់បំរើមាតាបិតារបស់គាត់ជាអំពើបុណ្យណាបុណ្យយើងដឹងថាក្មេងនឹងល្អក្មេងនឹងជាក្មេងកតញ្ញូយើងអត់ចំណែននេះក៏យើងគ្រប់គ្រងហើយក៏ត្រេកអរតាមថាណាកូនល្អក្មេងល្អធ្វើទៀតទៅអ៊ំគ្រប់គ្រងអាខណៈដែលគ្រប់គ្រងសេចក្តីល្អនឹងឯងដែលហៅថាអនុមោទនាចំណែកប៉ុនអ្នកដល់តែល្អប៉ុន្តែខណៈໄຂលោយើងវាយល់មិនដល់ថាតើការចែកប៉ុនក្នុងន័យអីបើសិនតែយើងទៅធ្វើពហិរទៅធ្វើឯណាណីមកវិញខណៈអួតទេមិនមែនប៉ុនទេមិនមែនចែកប៉ុនទេណាអីខ្ញុំទៅធ្វើដងទឹកបានមួយជីកស្រះបានមួយប៉ុន្តែមិនក្នុងន័យឲ្យគេជ្រះថ្លាទេចង់អួតចង់អួតប្រាប់ថាប៉ណេះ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 អានឹងមិនមែនប៉ុនទេអានឹងខ្សែយីហោខ្សែពាណិជ្ជកម្មឯស្មាក៏ឃើញវាចឹងច្រើនដែរហ្នឹងអូថ្ងៃនេះទៅធ្វើនោះអស់ប៉ណេះម៉ឺនប៉ណេះម៉ឺនប៉ណេះហ្នឹងហើយទៅប៉ណេះអស់ប៉ណេះជំជួយអ្នកនេះជំជួយអ្នកនោះយើងមើលអាថូននៃការនិយាយវាមិនមែនជាការចែកប៉ុនហ្នឹងកំពុងចែកឈ្មោះកំពុងចែកក្រេឌីតអាហ្នឹងមិនមែនជាការចែកប៉ុនទេចែកប៉ុនវាផ្ដើមចេញពីចិត្តល្អយើងចង់ពង្រីកសេចក្តីល្អហ្នឹងឲ្យមនុស្សរៀនធ្វើសេចក្តីល្អឲ្យបានច្រើនមកចេះនិយាយច្រើនពេកខ្ញុំចាប់យកបានខ្លះអត់ឬក៏មិនតន់បានណាបងសាទរអឺឥឡូវជាជក់សំណួរសួរអឺវាទៅតាមភាសារដ្ឋដែលយើងនិយាយហ្នឹងវាថាដូចថាអត់ខ្ញុំទៅធ្វើប៉ុនអ្នកខ្លះថាអឺធ្វើទៅខែលោកណានេះទៅធ្វើប៉ុនទៅខែលោកប៉ុនជួយណែអាហ្នឹងក្នុងន័យថាប៉ុនជួយត្រឡប់មកវិញហ្នឹងយ៉ាងម៉េចកណាដូចជានៅតែនៅទស្សស្ទើដូចនេះមានន័យដូចកណាណែប្រគិនសំនួរមុនហើយតើពាក្យថាប៉ុនហ្នឹងវាប្រកបនៅន័យខ្លឹមសារជាអច្ឆរិយៈឬក៏តាមរបៀបព្រហ្មញ្ញសាសនាហ្នឹងដូចថាមហិទ្ធិឫទ្ធិណាពេលយើងធ្វើប៉ុនច្រើនទៅក្រែងលោកប៉ុនជួយណា
ដូចគុណមានសន្និការថាមនុស្សថ្ងៃទូទៅច្រើនតែនិយាយដូចថាយកគេឈ្មោះណាធ្វើបន់ហ្នឹងទៅធ្វើដងទឹកបានប្រមាណបានប្រមាណបានប្រមាណតម្លៃប្រមាណណាអាហ្នឹងដូចគុណមាននេះហើយសន្និការហើយថាអាចដូចជាបញ្ចេញយីហោយក credit អីយ៉ាងប៉ុន្តែកណានៅមានសំណួរដែលឆ្ងល់ថាតើប៉ុនហ្នឹងវាជួយត្រឡប់មកវិញទេឬក៏ពាក្យហ្នឹងគ្រាន់តែពាក្យចាស់ចាស់គាត់និយាយដើម្បីចង់ណែនាំឬក៏ចង់ឲ្យយើងធ្វើអំពើល្អទៅដោយគាត់ទេណាសូមប្រគេនពាក្យប៉ុនគឺសំដែងឡើងដោយបុគ្គលដែលបានត្រាស់ដឹងហើយបតីស្អាតណាពុទ្ធណាបតីល្អជាបតីអត់វិពាក់យីរួមទៅប៉ុនវាជាថ្នាំសម្រាប់ព្យាបាលរោគចិត្តរូបកាយយើងបើកើតរោគយើងត្រូវការរូបផ្សេងផ្សេងជាធម្មធាតុផ្សេងផ្សេងជារូបដូចគ្នាជាថ្នាំដើម្បីចូលទៅព្យាបាលសម្រាប់មេរោគក៏ប៉ុន្តែបុណ្យគឺជាធម្មធាតុម្យ៉ាងសម្រាប់កម្ចាត់បាបក្នុងចិត្តកិច្ចបោះកុសលឬក៏បុណ្យហ្នឹងមានឈ្មោះថាអកុសលវិធានសនៈរសੰកិច្ចការទួលនីតិរបស់បុណ្យគឺកម្ចាត់អបាបក្នុងចិត្តហ្នឹងមកឧទាហរណ៍ឥឡូវស្អីជាទួលបុណ្យខ្លះជាធម្មតាចិត្តយើងច្នៃចិត្តយើងច្នៃច្នៃគេសូត្រគណៈពេលដែលយើងច្នៃគេនឹងសុខអត់ចិត្តយើងនឹងអត់សុខទេចឹងតួច្នៃនេះជារោគផ្លូវចិត្តណាជារោគផ្លូវចិត្តយើងឥឡូវដល់ចិត្តស្គួតបានទៅរោគពេកអាគណៈច្នៃគេអត់ដឹងថារោគចិត្តទេជារោគចិត្តណាបើវាមិនមែនជារោគយើងសុខបាត់ហើយពេលប្រច័នប្តីអីនឹងស្អីក៏រោគអ៊ីសាហើយនោះហ្នឹងហើយអ៊ីសាប្រហែលតែប្រច័នប្រហែលតែច្នៃនោះហ្នឹងហើយគណៈនឹងចិត្តនឹងការរោគបាត់ការរោគបាត់ឃើញគេរោស៊ីមានបាននោះចិត្តនោះអួលឧទាហរណ៍ណាឧទាហរណ៍មកតឃើញផ្ទះពីរជាន់អីចឹងឯងទៅទូជាងគេអួលក្នុងចិត្តអាហ្នឹងឯងទួបាបមនុស្សវិនិច្ឆ័យអាទួបាបនឹងមិនឃើញមកជាជឿសាសនានេះសាសនានោះឲ្យលៀងបាបហ្នឹងលៀងឡើយមិនបើនៅក្នុងបេះដូងនេះដាក់ទឹកស្អីទឹកអាស៊ីតលៀងនោះវាមិនជ្រះទេមែនអត់តួអ៊ីសាតួច្នៃហ្នឹងតួបាបដល់កំតិចសេចក្តីសុខផ្លូវចិត្តរបស់យើងប៉ុន្តែវាមានស្អីថាទល់តែប៉ុនបានលៀងវាបានប៉ុនហ្នឹងស្អីគេតួមុទិតាមុទិតាមុទិតាអតោសៈជាតួចិត្តសັບមួយទៀតដូរមកមុទិតាវិញដូរវិធីគិតធូរនឹងកើតមកអត់ច្នៃនេះឈប់ច្នៃថាគេមានផ្ទះធំជាងអញអីចឹងអត់ទេស្រាប់តែអបអរសាទរវិញអូណោះគាត់ខំណាស់គាត់ប្រឹងសំតាបានហ្នឹងក៏មកចូលរួមអបអរសាទរចឹងទៅអាចណែនក៏យើងអត់បានអីតែបើយើងអបអរសាទរយើងដេកជាសុខទីព្រះអង្គថាបន់ឲ្យផលជាសុខប៉ិនយើងវាច្រឡំយើងច្រឡំថាទៅធ្វើបន់សិនទៅធ្វើនេះធ្វើនោះក៏លោកវាបាននេះបាននោះច្រឡំបាត់បនពិតជាមានឥទ្ធិពលមែនដោយទឹកអញ្ចឹងក្តៅមួតភ្លឹបតិចភ្លាម
ចឹងតួមុទិតាកន្លែងហ្នឹងដែលយើងគ្រាន់តែឃើញគេបានផ្ទះច្រើនចឹងទៅក៏យើងអបអរសាទោបាត់ចំណែនបាត់បាត់អាសេចក្តីទុក្ខពលចឹងណាអោមួយទៀតឃើញគ្នាល្ងងធ្វើវាមិនត្រូវខឹងភ្លាមសួរតែខឹងហ្នឹងស្អីគេតួបាបក្នុងចិត្តអានេះល្ងងឯងល្ងងចេទៀតមែនណាខឹងណាចឹងណែអ្នកក្តៅនួនយើងស្អីទៅលៀងអានោះតួបនមកលៀងបានតួបនមកលៀងបានស្អីជាតួបនពេលហ្នឹងគឺករណាតួករណាដែលភាពស្អាតរបស់ចិត្តហ្នឹងអណិតភ្លាមមកហេតុតែគ្នាល្ងងណោះធ្វើប៉ុណ្ណឹងមិនបានផងហើយធ្វើការនេះបន្តិចប៉ុណ្ណឹងធ្វើមិនកើតផងហើយគ្នាទៅធ្វើអីណោះអញ្ចឹងមានអខំបយលគ្នាទៅគេចិត្តវិតិចអេសុខអេសុខពិធីរស់សុខបននឹងអញ្ចឹងទេមិនមែនពិធីទេពិធីកឋិនពិធីចូលឆ្នាំពិធីអានឹងប្របីនៃទេមិនមែនបនទេប៉ុនវាចង្រៃមែនទេដូចតែគេយកបនយកទៅភ្ជាប់នោះហ្នឹងខូចបននោះលិញហើយដល់ហើយគេថាអូមនុស្សនេះទៅធ្វើបននេះទៅធ្វើបននោះមែនទេដែលពពុទ្ធបង្រៀនថាអញ្ចឹងបានមកចូលចិត្តលោកឥណ្ឌាមួយលោកសោតគេថាអីទៅចប់លោកបុយលចប់លោកបុយលដើម្បីអ្នកស្ដាប់យល់ថាហ្នឹងថាម៉េចហ្នឹងហើយយើងទៅសូត្រសូត្រជាប់ទាំងថាអីអាត្មាស្ដាប់លោកសូត្រគាថាមួយអាត្មាសូត្រគាថាឥណ្ឌាមួយទៅបញ្ញញ្ជេបរិសោកហិរាកហិរាទេនឹងបណបណងតំហេឆន្ទងកហិរាធសុខពញ្ញាសោជយោដែលលោកថាបានលោកថាធម្មតាបញ្ញញ្ជេពុរិសោកិយរាកិយរាធេនឹងពុណ្ណពណ្ណងតំបិឆន្ទងកិយរាថាសុខពញ្ញាសោជយោអញ្ចឹងលោកបយលបយលមួយចប់ចឹងទៅបានលោកសូទៀតយល់ហ្នឹងហើយបនព្រះអង្គពង្រៀនថាឲ្យធ្វើរឿយរឿយដល់យើងចាប់បានរឿយយ៉ាងម៉េចម្សិលទៅម្ដងសឹងអស់អីស៊ីហើយបន្តិចរីនេះបន្តិចរីនោះវាអត់យល់តាមបំណងដែលពុទ្ធបរៀនថារឿយរឿយឥឡូវហ្នឹងព្រះអង្គថាសេចក្តីល្អត្រូវធ្វើឥឡូវហ្នឹងឥឡូវណាកំពុងខឹងហ្នឹងកំពុងធ្វើហ្នឹងកំពុងបាក់ឡានកំពុងស្អីទាំងអស់ហ្នឹងត្រូវចម្រើនបនទៅកំចាត់បាបបានឃើញទេអឺបាក់ឡានតាមផ្លូវខណៈឃើញអង្គប្រឡងមកក៏យើងគិតថាម៉ែគេម៉ែយើងដឹងណាឈឺទេណាចឹងអែបឲ្យគេទៅទៅប៉ុនអាហ្នឹងថាប៉ុនរឿយរឿយគ្រប់ពេលគ្រប់វេលាដល់យើងអត់ដឹងប៉ុនណាឃើញនៅស្រុកយើងឯងគ្មានស្រុកណាច្រើនពិធីប៉ុនជាងស្រុកយើងហ្នឹងប៉ុនមើលមនុស្សហ៎ខណៈគ្នាក្លាប់ឡានជ្រុះបយាហ្នឹងនាំគ្នារស់យើងអស់រស់យើងអស់លិញពួកអីប៉ុនសួរអ្នកទាំងអស់គ្នាដែលទៅបញ្ចុះសីមាទេដែលទៅកឋិនទៅឯងជុំបិណ្ឌទៅឯងមិនមែនទៅធ្វើបុណ្យទេទៅប្រាថ្នាថែមទៅចង់បានថែមមិនជាតែនិយាយទៅគេថាអាត្មាបំបត្តិប្របីនៃទៀតអានោះគេថាទុកគេថាចុះប៉ុនអ្នកយល់បានដឹងអាត្មាថាពិធីបុណ្យដ៏ច្រើនរាល់ថ្ងៃអញ្ចឹងអាត្មារាល់ថ្ងៃចូលចិត្តពិធីទុយទុយអញ្ចឹងបានអង្គុយនិយាយគ្នាស្រួលបានអង្គុយនិយាយគ្នាស្រួលអាត្មាអាចនិយាយឲ្យយល់ថាបុណ្យនឹងស្អីអីបនធំធំមែនតើបាក់និយាយហ្នឹងមេក្រូលឺមឈ្នះមនុស្សហ្នឹងហើយ
ហើយនៅឃើញសម័យប្រពន្ធដែរមានបនធំណាញាតិញោមសិក្សាមើលជួនកាលតែ2 3នាក់ក៏ព្រះអង្គទៅម្នាក់ក៏ព្រះអង្គទៅដែរឲ្យតែនិយាយទៅយល់ហ្នឹងហើយមិនបានស្មានថាពិធីទាំងឡាយមិនអាចផលិតមនុស្សឲ្យល្អបានព្រោះអីព្រោះអត់ទៅបយលទេទៅដល់ឲ្យសុំទីហោះឥឡូវចូលឆ្នាំទៀតចូលឆ្នាំណាក៏ដោយមិនបាច់ថាឆ្នាំខ្មែរឆ្នាំស្អីក៏ដោយបើត្រឹមរសាប្របីនៃអូខេនឹងស្មានថាប្របីនៃណាព្រោះជាតិសាសន៍មួយមួយវាតែងមានប្របីនៃប៉ុន្តែយើងអត់ព្រមថាពិធីប្របីប្របីនៃទេយើងថាពិធីបន់ខូចបន់ទៀតព្រោះបន់មិនមែនធ្វើចឹងទេបន់មិនមែនបលាំបកៅចឹងទេបន់ស្អាតណាស់ពីក្នុងមកស្អាតណាស់អាត្មាទៅបរាំងលេងអាចារ្យមួយក៏នាំវិញអាត្មាចង់តែសោចកដាលវងហើយដល់ពេលគេធ្វើពូនភ្នំសាច់ធំចឹងទៅហើយគេថតលេថតនោះថាគិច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 ដឹងគេវេថាម៉េចទេវេថាក្តាមទាំងឡាយអើយមន់ទាំងឡាយអើយនឹងត្រីទាំងឡាយអើយសត្វអីណានៃទាំងឡាយអើយដែលខ្ញុំសម្លាប់អ្នកហើយនឹងព្រោះយើងឃ្លានអីណានៃសូមឲ្យរួចកម្មរួចពៀអូយតែថាបនបែបហ្នឹងជាតិក្រោយកើតក្នុងអំពើពុកលួយទាំងអស់ហ្នឹងនាំអ្នកទាំងអស់គ្នាទៅកើតក្នុងប្រទេសណាដែលពុកលួយពួកយើងពុកលួយតាំងពីធ្វើបនម៉េះសម្លាប់គេហើយទៅធ្វើពិធីកម្មប៉ិនដ៏មែនតែនយើងមិនត្រូវការអញ្ចឹងទេឧទាហរណ៍ថានៅពេលពេលឃើញតឡាការកាត់ក្តីអយុត្តិធម៌យើងខឹងហ៎មែនទេហ្នឹងហើយប៉ិនដល់ពេលយើងធ្វើធ្វើតែហេតុនៃអំពើពុករលួយធ្វើឲ្យប្រពន្ធនឹងខ្លាចជាបុគ្គលពុករលួយលេខ1ក្នុងលោកពួកអីយើងទៅសុំព្រះអង្គអើយកុំឲ្យខ្ញុំមានពៀរបើព្រះអង្គព្រមស្មាឈប់ផាញ់គុំព្រះអង្គព្រះអង្គខូចជួយមនុស្សខូចមៀនឥឡូវសាក់ឥឡូវទៅសម្លាប់គេហើយស្រាប់តែមកដល់បនព្រះអង្គហើយព្រះអង្គជួយឲ្យណែទៅលួចទៀតកុំឲ្យគេចាប់បានរហូតស្មានថាព្រះអង្គខូចប៉ិនធានប៉ិនព្រះអង្គមិនធ្វើចឹងទេមែនទេឃើញឃើញវិធីទាំងអស់នឹងមិនអាចធ្វើឲ្យមនុស្សល្អបានទេពីព្រោះអីមនុស្សអត់សារភាពកំហុសទេមនុស្សទៅសុំរួចខ្លួនតែមិនដឹងទោសទេណាបើដឹងទោសមនុស្សហ៊ានទទួលខុសត្រូវលក្ខណៈសុំទោសត្រូវមាន3ទី1ដឹងថាខុសមែនដឹងណាដឹងថាអានោះខុសមែនហ្មងមិនដល់អ្នកដតេរំលឹកទេទី2ស្ដាយកំហុសនឹងមិនគួរធ្វើអញ្ចឹងទេទី3តាំងចិត្តថាឈប់ធ្វើអញ្ចឹងទៀតនេះទៅជាលក្ខណៈសុំទោសប៉ិនថ្មមើលរហងៃតាម Facebook ក៏ដោយណែប្រមាថអីបន្តិចដាក់ឲ្យសុំទោសភ្លាមសុំទោសចឹងថ្មមិនយល់ទេមែនទេគេមានសុំតែចិត្តឯងហ្នឹងហ្នឹងហ่ะតាមមិនសុំទោសចេះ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 អាហ្នឹងគាត់តែគេខ្លាចហ្នឹងមានសុំទោសស្អីគេសុំទោសហើយវាក្រោយចេះម្ល៉េះមែនទេណែពិធីបន់ឥឡូវនឹងពិធីបន់នេះពិធីបន់នោះបន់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 ខូចពាក្យបន់អស់លិញធាតុពិតកំពុងតដើរប្រច្រាស់ជាមួយនឹងបន់មេគារបស់ប្រពន្ធមិនអញ្ចឹងទេជប៉ុនគេកំពុងធ្វើបន់មែនតើ
ទឹកជំនន់ឯណាគ្រោះថ្នាក់ឯណាគេដេញលុយទៅជួយនឹងដាក់ចំគោលដៅហ៎ចំអញ្ចឹងបានញោមខ្លះក៏អត់ចេះអនុគ្រោះឲ្យញាតិញោមហិតជំនះធ្វើបុណ្យយ៉ាងខ្លាំងដល់ពេលមានរឿងបន្តិចអត់ចេះអនុគ្រោះគ្នាអញ្ចឹងបានអាត្មានៅនឹងអង្គុយគិតថាពិធីបុណ្យទាំងឡាយមិនអាចផលិតមនុស្សឲ្យល្អបានទេកាន់តែធ្វើឲ្យមនុស្សយ៉ាប់យ័យគ្នាហើយលឺស្មាថាអញ្ចឹងកុំតាន់អាលថាម៉េចណាទៅគិតសិនខឹងស្មាអត់ចំណេញទេខឹងស្អីគេទូខឹងណាតោសៈហើយតោសៈហ្នឹងស្អីគេហើយបាបណាគេបាបអ្នកខឹងហ្នឹងបើយកទៅគិតយើងអាចគិតឃើញមែនទេញាតិញោមគិតថាបើសិនជាពិធីបុណ្យទាំងឡាយអាចជួយមែនណាខ្មែរយើងដឹងមានដល់ណាពូពិធីបុណ្យច្រើនជាងអូស្ត្រាលីច្រើនជាងអាមេរិកាំងច្រើនជាងបារាំងច្រើនជាងប្រទេសអភិវឌ្ឍន៍ទាំងអស់ហេតុអីរឿងទាំងឡាយកើតមានហេតុតើកាលណាមនុស្សក៏ពូនស្អីកាន់តែច្រើនវាចេញទៅជាមនុស្សអាត្មានិយមកាន់តែច្រើនឥឡូវយើងមើលរាល់ពិធីបុណ្យទាំងអស់មិនដែលធ្វើឲ្យមនុស្សជ្រះថ្លាទេអាត្មាមើលមិនដែលធ្វើឲ្យមនុស្សជ្រះថ្លាធ្វើដោយអត់ចង់បានអីទេឧទាហរណ៍ប្រកាសកសាងវិហារអោចូលមកថាបានអានិសង្ឃច្រើនកើតជាតិណាណាយកអានិសង្ឃមកដាក់ពីមុខភ្លាមបរិញ្ញមនុស្សឲ្យចង់បានអីមួយឃើញទេដើម្បីឲ្យចង់បានអីមួយបានចេញរាប់ពាន់រាប់ម៉ឺនដុល្លារទៅមើលទៅដូចធ្វើប៉ុនហ្នឹងមែនទេគាត់ទិញឋានសួគ៌របស់គាត់ទេស៊ីហ្នឹងអាអញ្ចឹងបានធ្វើពហិការខ្លះដើមធ្វើដំបូលដើមធ្វើឯនេះធ្វើឯនោះបានខ្ពស់ជាងគេអាខាងក្រោមចាក់ចោលក្នុងដីអត់ធ្វើទេស៊ីញញឹមពិចារណាមើល